PowerPoint ខ្ញុំនិយាយបន្តិចទៅចប់ហើយអញ្ចឹងទី1គឺយើងចូលទៅកាន់ដើម្បីបើកកម្មវិធីវាបានគ្រាន់តែចុចប៊ូតុង Windows បូកជាមួយ SOR វាយពាក្យថា PowerPoint ហើយคลิก OK អញ្ចឹងយើងអាចបើកវាតាមរយៈ shortcut key បានហើយបន្ទាប់មកជ្រើសរើសនៅ template ណាមួយដែលយើងចង់យកមកប្រើឥឡូវខ្ញុំថាខ្ញុំពេញចិត្តអាផ្ទាំងមួយនេះមើលទៅស្អាតខ្ញុំយកអាហ្នឹងហើយខ្ញុំចង់បានពណ៌បែបនេះហើយខ្ញុំយកពាក្យថា create អញ្ចឹងវានឹងចេញផ្ទាំងបែបហ្នឹងមកអេពេលដែលចេញផ្ទាំងបែបហ្នឹងមកចំណុចទី1ដែលយើងនឹងធ្វើគឺអីគេអញ្ចឹងផ្ទាំងទី1នៃពេលដែលយើងធ្វើបទបង្ហាញយើងត្រូវដាក់ឈ្មោះសកលវិទ្យាល័យធានឲ្យបន្ទាប់មកទៀតយើងក៏ដាក់ឲ្យទៀតយើងត្រូវដាក់ topic របស់យើងអញ្ចឹងខ្ញុំចាប់តាមសេជឿនពេចចង់កៀងអញ្ចឹងខ្ញុំចាប់ផ្ដើមសរសេរសាកលវិទ្យាល័យហ៊ុនធានមនុស្សអញ្ចឹងមកដាក់ចំកណ្ដាលហើយបន្ទាប់មកយើងធ្វើការដោហ្វុនវាយើងចង់បានហ្វុនអីអសរឆ្លាក់អីខ្មែរ OS ខ្មែរ OS មូហើយសាយវាយើងយកតាមទំហំដែលយើងចង់បានមកហើយបន្ទាប់មកយើងធ្វើការទាញវាឡើងទៅលើទៅនេះដាក់ប៉ណាយើងគិតថាដាក់ប៉ណ្ណឹងសំដាក់មកហើយ enter ហើយខ្ញុំដាក់ថាសរសេរជាភាសាអង់គ្លេស human resource university city ហ្នឹងហើយយើងទាញថយវាចុះកោមតិចវិញមកអញ្ចឹងយើងដាក់ប៉ណ្ណឹងមកយើងគិតថាប៉ណ្ណឹងសំយើងដាក់ប៉ណ្ណឹងហើយយើងចង់បានពណ៌ឯដោពណ៌ចង់ដាក់អំពើពណ៌ក៏បានដែរយើងស្ទាន់សម័យអំពើពណ៌ឯហើយស្គាល់អំពើពណ៌ទៀតអំពើពណ៌ហ្នឹងកើតកៅដូចជា92 93បានឃើញចាស់ចាស់លៀកគាត់ដាក់ហាទៅពើពណ៌បាទយើងទៅអូអស័យលែងមានឯស្រួលអំពើពណ៌ហ្នឹងបាទអញ្ចឹងគឺយើងអាចជ្រើសរើសអានេះmore color standard តែនេះជប់នៅក្នុងហ្នឹងដូចជាមែននៅកន្លែងហ្នឹងទេតោះតែយើងនេះ format ហើយយើងជ្រើសរើស color វាអានេះនេះអានេះ more color ដាស់អានេះខាងលើអញ្ចឹងយើងអាចយកពាក្យថា gradient គ្រឿងមានន័យផ្សំគ្រឿងវា more gradient មកពេលដែលយើងយកមកគ្រីដៀនយកគ្រីដៀនវាហើយយើងធ្វើការជ្រើសរើសពណ៌ដែលយើងចង់បានអញ្ចឹងយើងថាពណ៌ទី1ខ្ញុំចង់ដាក់ពណ៌លឿងពណ៌ទី2ខ្ញុំចង់ដាក់ពណ៌ទុចេកហើយពណ៌ទី3ខ្ញុំចង់ដាក់ពណ៌សពណ៌ទី4នេះខ្ញុំចង់ដាក់ពណ៌ក្រហមហើយខ្ញុំចង់បានពណ៌មួយទៀតពណ៌សមួយទៀតខាងនេះទៅឲ្យវាមើលទៅវាចាំងតិចទៅឬក៏យើងដាក់ថាពណ៌លឿងមួយទៀតទៅឥឡូវខ្ញុំថាខ្ញុំដាក់ទៅប៉ុណ្ណឹងពណ៌ចុះអញ្ចឹងនេះយើងបានសកលវិទ្យាល័យធនធានមនុស្សបែបហ្នឹងអូខេយើងបានហ្នឹងហើយបន្ទាប់មកទៀតយើងត្រូវមានអីទៀតយើងថាកិច្ចការស្រាវជ្រាវកុំព្យូទ័ររដ្ឋបាលកិច្ច
មើលអត់ឃើញសេទៅផ្លាច់ខុសពីការស្រាវជ្រាវខុសមួយភ្លូលើស្អាមកណោជ្រាវកុំនេះជូតរដ្ឋបាលកិច្ចការស្រាវជ្រាវកុំព្យូទ័ររដ្ឋបាលអានេះវារិចធំតិចទៅបានយើងមើលឃើញអានេះខ្ញុំរួមចេះវិញនេះវាធ្វើអូខេអញ្ចឹងគឺយើងបានប៉ុណ្ណឹងបន្ទាប់មកយើងអាចសេរីអានេះដាក់មកកន្លែងនេះអញ្ចឹងទៅហើយ topic របស់យើងនិយាយពីអីអញ្ចឹងយើងថា topic របស់យើងនិយាយពី Google ហើយយើងធ្វើការទាញវាតិចមកចាំវាធំបានហើយយើងចង់ដោពណ៌ Google ដាក់ពណ៌អីដាក់មកហើយយើងថាមានរូបយើងអាចទៅ search រូបមកយើងទៅមើលរូប Google នៅណាថាយើងថាមានរូប Google ទៅ search រូប Google នេះ Google ហើយខ្ញុំថាមាន logo មួយទៀតអញ្ចឹងខ្ញុំ search មកអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការបរួម logo មុនសិនតែនៅក្នុងនេះយើងអាចទាញបាននៅក្នុង PowerPoint ណាអញ្ចឹងកន្លែងនេះខ្ញុំធ្វើការបរួម font វាតិចទៀតទៅដើម្បីយើងដាក់ logo app នឹងបានហើយរូបនេះខ្ញុំបរួមតូចតិចទៀតទៅខ្ញុំថាខ្ញុំយកមកដាក់ក្រោមនេះប៉ុណ្ណេះហើយសកលវិទ្យាល័យខិតម្នាក់បន្តិចទៅ logo ខ្ញុំអាចទាញយកមកដាក់ app នឹងបានហើយធ្វើការបរួមវាតូចជាងនឹងតិចទៀតទៅប៉ុណ្ណេះទៅបានទំព័រទី1អញ្ចឹងយើងបានទំព័រទី1នៃនេះយើងអញ្ចឹងយើងបានប៉ុណ្ណឹងហើយបន្ទាប់មកយើងធ្វើអីទៀតហើយយើងត្រូវបង្កើតស្លាយមួយទៀតដើម្បីបង្កើតស្លាយមួយទៀតចូលទៅណាអញ្ចឹងចូលទៅកាន់ new slide ហើយយកពាក្យថាអញ្ចឹងបើ new slide នៅកន្លែងនេះវាមានច្រើនណាស់ជម្រើសឲ្យយើងរើស title slide title and content ហើយ session header ឬក៏ to contentបាទអត្ថបទរបស់យើងមានរៀបធៀបយើងយក2មកតែបើមានតែ title និងអត្ថបទយើងយកតែ title និងអត្ថបទមកចានេះខ្ញុំយកអានេះ title and content អញ្ចឹង content យើងទី1និយាយពីអី introduction ចំណុចទី1របស់យើងហ៎អញ្ចឹងយើងដាក់មក introduction ចំណុចទី1ហ៎បន្ទាប់មកអត្ថបទអញ្ចឹង introduction យើងអាច copy ចំណុចសំខាន់សំខាន់យកមកដាក់យើងទៅថាថា founder យើងដាក់ថា founder មកបានរកឃើញនៅឆ្នាំណាឆ្នាំណាយើងអាច detail បន្តិចមកប្រាប់គេថាឥឡូវ found ឃើញនៅ98ហ៎ដាក់98អញ្ចឹងមកហើយ founder name founder name ឈ្មោះអីអីគេមិញអីគេLarry Page មើលមិញជាមួយខ្ញុំសោះភ្លេចអីទៀតយើងសរសេរចំណុចគោសំខាន់សំខាន់ហើយមានណាទៀតប្រមាណអ្នកហើយទីតាំងភូមិសាស្ត្រវានៅណាហើយអាហ្នឹងចប់កន្លែងនឹងមួយបន្ទាប់មកយើងត្រូវបង្កើតស្លាយមួយទៀតដាក់ចំណងជើងស្លាយមួយទៀតហើយឥឡូវយើងថាស្លាយនេះចំណុចហ្នឹងវាអត់ទាន់ចប់ទេនឹងមានតទៀតអញ្ចឹងយើងត្រូវរកចំណុចបន្តទៀតយើងធ្វើអីគេអានេះវាមានcontent ទៅទេអត់មានទេអញ្ចឹងយើងអាចយក
title and content នឹងដដែលដែរប៉ុន្តែយើងត្រូវធ្វើម៉េចលុបអា title ខាងលើនេះចោលចុចឲ្យចំចេះមកលុបវាចោលហើយបន្ទាប់មកយើងចាក់ទាញនេះមកយើងសរសេរមកឧទាហរណ៍ថាយើងមានអីទៀតចំណុចវាតអញ្ចឹងមកយើងមានចំណុចតតអញ្ចឹងមកបន្ទាប់មកចប់អស់ហើយបានយើងចាប់ផ្ដើមតាមពិតនៅកន្លែងនេះត្រូវមានមួយទៀតណាកន្លែងនេះយើងត្រូវមានអីគេអឺរៀបចំដោយយើងដាក់ក្រុមមកឬក៏ដាក់ជាភាសាអង់គ្លេសទាំង preparing by group file dot ក្រុមឆ្កែទាំង5បាទយើងដាក់អញ្ចឹងមកអញ្ចឹងយើងដាក់ប៉ុណ្្នឹងមកហើយយើងរៀបរាប់ឈ្មោះមកសមាជិកក្រុមទី1ឈ្មោះអីទី2ឈ្មោះអីទី3ឈ្មោះអីអញ្ចឹងមកយើងរៀបចំកន្លែងនឹងមួយទៀតបន្ទាប់ពីយើងបានអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យ slide បាទអ្នកទាំងអស់គ្នាមានចលនាទី1តាក់ទងទៅនឹង background មានចលនាគឺគេចូលទៅកាន់ transition ហ្នឹងសម្រាប់ឲ្យ background មានចលនាអញ្ចឹង background មានចលនាវាមានច្រើន style ឥឡូវខ្ញុំចង់ឲ្យជីជនហោះទឹងអេយើងអាចយកអាហ្នឹងដល់ពេលបន្ទាប់ពីអាហ្នឹងមកយើងថាចង់ឲ្យអសមានចលនាអញ្ចឹងយើងយក animation នេះ select ទៅលើអសដែលយើងចង់ឲ្យមានចលនាអញ្ចឹងឧទាហរណ៍ថាសកលវិទ្យាល័យធនធានមនុស្សខ្ញុំ select តែសកលវិទ្យាល័យធនធានមនុស្សយ៉ាងមក apply in អាទី2នេះយើងដាក់ apply in ដែរទៅកិច្ចការស្រាវជ្រាវតែយើងអត់ទាន់ដល់ហ្នឹងយើងដាក់ logo logo ខ្ញុំថា logo ហោះមកគឺទម្រង់បែបនេះ logo នៅហ្នឹងអូខេហើយបន្ទាប់មកខ្ញុំថាកិច្ចការស្រាវជ្រាវកុំព្យូទ័ររដ្ឋបាលខ្ញុំដាក់ appear ពីយ៉ាងមកហើយ Google ខ្ញុំចង់បានទម្រង់បែបនេះលូនចេះដល់ហ្នឹងខ្ញុំចង់បានទម្រង់បែបហ្នឹងដែរហើយបន្ទាប់មកយើងបានចប់ហើយយើងចាប់ផ្ដើមធ្វើបទបង្ហាញមួយបន្ទាប់មកខ្ញុំចុចសកលវិទ្យាល័យធនធានមនុស្ស logo របស់សកលវិទ្យាល័យធនធានមនុស្សហើយបន្ទាប់មកគឺកិច្ចការស្រាវជ្រាវកុំព្យូទ័ររដ្ឋបាល topic ដែលខ្ញុំឡើងធ្វើបទបង្ហាញគឺនិយាយអំពី Google ហើយខាងក្រោមនេះគឺជារូប logo របស់ក្រុមហ៊ុន Google គេអាចណែនាំគេបានទីបាត់អត់ទេបន្ទាប់មក slide ទី2គឺ prepare ដោយក្រុមរបស់នាងខ្ញុំគឺក្រុមឆ្កែ5ណាទី1គឺឈ្មោះអីគេគីគីអញ្ចឹងទៅកាកូនតោណោអីអញ្ចឹងទៅហ៎យើងដាក់មានឈ្មោះអញ្ចឹងហើយបន្ទាប់មកឥឡូវគឺចំណុចទី1សុំប្រកោជូនសមាជិកក្រុមរបស់ខ្ញុំឈ្មោះថាគីគីគាត់នឹងបកស្រាយអំពី introduction អញ្ចឹងគីគីឡើងមកគាត់ចាប់ផ្ដើមធ្វើការបកស្រាយបាទអញ្ចឹងគឺនាងខ្ញុំឈ្មោះគីគីហើយជានិស្សិតនៅថ្នាក់ណាថ្នាក់ណាអញ្ចឹងទៅព្រោះការឡើងធ្វើបទបង្ហាញគេត្រូវណែនាំអញ្ចឹងណែនាំខ្លួនម្នាក់ម្ដងម្នាក់ម្ដងយើងត្រូវចាំអ្វីដែលខ្ញុំនិយាយមុខវិជ្ជាគ្រូណាគាត់យើងត្រូវធ្វើអញ្ចឹងដែរដើម្បីបានគ្រប់ល្អទី1សូមជំរាបសួរលោកគ្រូសូមជំរាបសួរមិត្តរួមថ្នាក់ជាទីគោរពដល់ពងពោះលើអីចឹងដែរជាគោរពជាអីចឹងដែរហើយនាងខ្ញុំមានកិត្តិយសណាស់
មុននឹងនាងខ្ញុំធ្វើបងបង្ហាញព្រោះឈ្មោះនាងខ្ញុំឈ្មោះគីគីអញ្ចឹងខ្ញុំត្រូវលូមួយសិនបាទលូមួយបាទអញ្ចឹងយើងធ្វើការបងបង្ហាញឯងអញ្ចឹងមកយើងចាប់ដើមសរសេរអេរៀបរាប់បាទអូខេអញ្ចឹងនេះ founder founder គឺគាត់បានរកឃើញនៅថ្ងៃនេះខែនេះឆ្នាំនេះហើយអ្នកដែល founder name គឺគាត់ឈ្មោះឯងយើងសរសេរបើយើងអត់សរសេរទេយើងគាត់ដាក់ founder nameអញ្ចឹងខ្ញុំគាត់ដាក់ចំណុចចឹងមកយើងចាំខ្លួនយើង founder name គឺឈ្មោះថា Larry Page នឹងឯគេមួយទៀតហ៎យើងរកមើលម្នាក់ទៀតមកយើងរៀបរាប់មកអ្នកណាខ្លះចឹងមកអបតបនឹងចប់មកយើងចូលទៅចំណុចមួយទៀតនិយាយអំពីចំណុចទូទៅយើងចប់ចឹងយើងប្រើឃ្លាភ្ជាប់សេចក្តីដើម្បីឲ្យមិត្តភក្តិខ្ញុំមួយទៀតឈ្មោះឯគេកោកោឡើងបកស្រាយចឹងចំណុចនាងខ្ញុំគឺសូមបញ្ចប់ត្រឹមប៉ុណ្ណឹងចាំនាងខ្ញុំសូមអញ្ជើញសមាជិកក្រុមរបស់នាងខ្ញុំឈ្មោះថាលោកគីគីអញ្ចឹងអេលោកកៅកៅអញ្ចឹងឡើងធ្វើបទបង្ហាញចំណុច General Information អញ្ចឹងទៅអូខេអាហ្នឹងគឺយើងត្រូវរៀបចំទីពេចនិយាយអញ្ចឹងមានន័យថាយើងចេះភ្ជាប់ឃ្លាពីមួយទៅមួយយើងចប់ចំណុចយើងភ្ជាប់ឃ្លាដើម្បីឲ្យមិត្តភក្តិយើងឡើងតអ្នកខ្លះអត់ទេពេលគាត់ឡើងធ្វើបទបង្ហាញគឺច្រើនឡើងប្រដនិយាយយកមកនិយាយចោលពេលចោលបាយក្នុងដាក់គេទៀតពេលចោលហើយហេ៎ហ្នឹងតើវាណៃទេចាំយល់ល្អហើយអញ្ចឹងយើងត្រូវរៀបចំពាក្យពេចន៍ឃ្លាខ្លួនត្រូវនិយាយឲ្យបានល្អអញ្ចឹងដល់ពេលយើងឡើងធ្វើបទបង្ហាញអាចសើចមើល YouTube ថែមអូខេអញ្ចឹងគឺ PowerPoint របស់យើងគឺ